នៅបន្ទាប់ពីយោធាថៃបានបើកការវាយប្រហារមកលើកម្ពុជារយៈពេល2ថ្ងៃជាប់គ្នាសម្ដេចតេជោហ៊ុនសែនប្រធានព្រឹទ្ធសភាបានក្រើនរំលឹកឲ្យដឹងថាបន្ទាត់ក្រហមដែលត្រូវបានតបតបានកំណត់រួចហើយសូមឲ្យបញ្ជាការគ្រប់ជាន់ថ្នាក់អប់រំបងប្អូននាយទាហានពលទាហានឲ្យបានយល់ដឹងគ្រប់គ្រប់គ្នា។ សម្ដេចតេជោហ៊ុនសែននៅព្រឹកថ្ងៃទី8ខែធ្នូឆ្នាំ2025បានប្រកាសថាបន្ទាត់ក្រហមដែលត្រូវតបតបានកំណត់រួចហើយសូមមេបញ្ជាការគ្រប់ជាន់ថ្នាក់អប់រំបងប្អូននាយទាហានពលទាហានយល់ដឹងគ្រប់គ្រប់គ្នាការលើកឡើងរបស់សម្ដេចតេជោហ៊ុនសែនបានធ្វើឡើងបន្ទាប់ពីយោធាថៃបានបើកការវាយប្រហារមកលើកម្ពុជារយៈពេល2ថ្ងៃជាប់គ្នាដោយម្សិលមិញកងទ័ពថៃបានវាយប្រហារនៅទីតាំងប្រលានថ្មក្នុងស្រុកជាំខ្សានខេត្តព្រះវិហារហើយនៅព្រឹកថ្ងៃទី8នេះចាប់តាំងពីវេលាម៉ោង5:04នាទីថៃបានបើកការបាញ់ប្រហារមកលើកងកម្លាំងកម្ពុជានៅក្នុងតំបន់អានសេះខេត្តព្រះវិហារបន្ទាប់មកបាញ់នៅប្រាសាទតាមាន់ធំដោយប្រើប្រាស់រថក្រោះបាញ់ជួយជាច្រើននិងនៅតំបន់ប្រាសាទព្រះវិហារនៅចំណុច5មករានិងនៅចំការចេកតាមបណ្ដាញសង្គមសម្ដេចតេជោហ៊ុនសែនបានលើកឡើងដូចនេះថាកម្លាំងជួរមុខទាំងអស់ត្រូវមានការអត់ធ្មត់ព្រោះពួកឈ្លានពានកំពុងប្រើអាវុធគ្រប់ប្រភេទបាញ់មកលើយើងតាំងពីថ្ងៃម្សិលយប់មិញនិងព្រឹកនេះក្នុងគោលបំណងទាញយើងឲ្យតបតដើម្បីបំផ្លាញចោលនៅបទច្បាញ់និងសេចក្តីថ្លែងការណ៍សន្តិភាពកម្ពុជាថៃបន្ទាត់ក្រហមដែលត្រូវតបតបានកំណត់រួចហើយសូមមេបញ្ជាការគ្រប់ជាន់ថ្នាក់អប់រំបងប្អូននាយទាហានពលទាហានយល់ដឹងគ្រប់គ្រប់គ្នាសូមអាជ្ញាធរគ្រប់ជាន់ថ្នាក់ខិតខំជួយដល់ប្រជាពលរដ្ឋដែលភៀសសឹកចេញពីតំបន់គ្រោះថ្នាក់មកកាន់តំបន់មានសុវត្ថិភាពសម្ដេចក៏បានប្រកាសលុបចោលនៅកម្មវិធីការងារផ្សេងទៀតអស់ហើយដើម្បីមករួមជាមួយនាយករដ្ឋមន្ត្រីបញ្ជាលើកម្លាំងប្រដាប់អាវុធទប់ទល់ជាមួយនឹងការឈ្លានពានសម្ដេចបានស្នើសុំការយោគយល់ពីភ្ញៀវជាតិនិងអន្តរជាតិដែលមិនអាចជួបសម្ដេចបាន។